ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបើកទ្វារទទួលចុះបញ្ជីគណៈបដិយោបាយសម្រាប់ការបោះឆ្នោតជាតិឆ្នាំនេះដោយចាប់ផ្ដើមពីថ្ងៃទី30ខែមេសានេះរហូតដល់ថ្ងៃទី14ខែឧសភាខាងមុខគណៈបកប្រជាជនកម្ពុជាបានអះអាងថាខ្លួនទៅចុះឈ្មោះមុនគេហើយតាមពីក្រោយដោយគណៈបកថ្មីមួយចំនួនទៀតប៉ុន្តែមេដឹកនាំអតីតបកសង្គ្រោះជាតិនៅបន្តរិះគន់ថាការដែលគណៈបកផ្សេងទៀតឆ្លៀតឱកាសចូលរួមគណៈដែលបកសង្គ្រោះជាតិត្រូវបានហាមឃាត់នោះគឺគ្រាន់តែលម្អឆាកនយោបាយរបស់បកកណ្ដាលតែប៉ុណ្ណោះតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍រៀបចំជូនដោយអង្គបន្ទន់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទសូមជម្រាបថាគណៈបកប្រជាជនបានត្រៀមខ្លួនស្រេចបាញ់អស់ហើយរងចាំតែថ្ងៃទី1ដែលកោជបទទួលពាក្យបេក្ខភាពរបស់គណៈបកនយោបាយនិងបញ្ជីរីនាមបេក្ខជនទៅចូលឈ្មោះបោះឆ្នោតនឹងគណៈបកនឹងទៅដាក់ពាក្យមុនគេនៅថ្ងៃទី1តែម្ដងដែរលោកសុកអេសានបន្តទៀតថារំពឹងថានឹងមានគណៈបកច្រើនក្នុងការដាក់បេក្ខភាពនិងបញ្ជីរីនាមបេក្ខជនចូលឈ្មោះដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនាពេលខែចុងខែ7ឆ្នាំ2018នេះបាទដូច្នេះហើយយើងយល់ថាបើមានគណៈបកច្រើនដាក់បេក្ខភាពចូលឈ្មោះបោះឆ្នោតប្រកួតប្រជែងខ្ញុំយល់ថានោះហើយជាលទ្ធិប្រជាធិបតេយ្យសេរីពហុបកបាទចំណែកលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាវិញបានអះអាងដែលថាគណៈបកដែលទើបតែបង្កើតឡើងជិតមួយឆ្នាំមកនេះក៏ទៅអង្គុយចាំនៅមាត់ទ្វារគោះជបរួចជាស្រេចដើម្បីចុះឈ្មោះនោះដែរគណៈបកយុវជនកម្ពុជាយើងត្រៀមខ្លួនរួចរាល់ហើយសម្រាប់មណ្ឌលដែលយើងជ្រើសរើសដាក់បេក្ខជនចូលឈ្មោះដំណើររះហើយនៅថ្ងៃស្អែកនេះគឺមន្ត្រីគណៈបកយុវជនកម្ពុជានឹងអង្គុយចាំមាត់ទ្វារគោះជបតែម្ដងគេបើកស្មាមកគឺចុះភ្លឹកស្មានឹងតែម្ដងបាទប្រមាណមណ្ឌលដែលគណៈបកយុវជនកម្ពុជាដាក់ពាក្យចូលរួម17មណ្ឌលបាទ17មណ្ឌលចាប់ពីមានអាសនៈ3អាសនៈឡើងទៅគឺគណៈបកយុវជនកម្ពុជាដាក់មន្ត្រីនិងតំណាងជាបេក្ខជនចូលប្រកួតប្រជែងតែតំណាងរិះតែម្ដងបាទមូលហេតុអីបានមិនដាក់ឲ្យគ្រប់ទូទាំង25រាជធានីខេត្តតែជាការពិតទទួលស្គាល់ថាបកយើងទើបកកើតហើយការរៀបចំរចនាសម្ព័ន្ធក៏វានៅមិនទាន់ល្អខ្ចោះតែជីទីទៀតយើងសំឡឹងទៅលើទៅមើលនៃភាពឈ្នះខេត្តដែលមានមហាសនៈនេះគឺយើងមិនមានសង្ឃឹមច្រើនណាស់ទេចំពោះការប្រកួតប្រជែងដូច្នេះយើងដាក់តែខណៈដែលយើងមើលឃើញថាវាអាចនឹងឈ្នះហើយយើងមានលទ្ធភាពនឹងចូលរួមជួយសង្គមនិងជាប្រវត្តិនៅទីរួមខេត្តនោះហើយអញ្ចឹងយើងសម្រេចដាក់តែ17មណ្ឌលសិនប៉ុន្តែនៅអាណត្តិក្រោយៗយើងនឹងពង្រីកខ្លួនឲ្យបានគ្រប់ទូទាំងរាជធានីខេត្តក្នុងប្រទេសកម្ពុជាយើងតែម្ដងបាទរីឯគណៈបកហ្វុនសំពេចដែលបានអះអាងថាខ្លួនគឺជាកម្លាំងធំទី2បន្ទាប់ពីគណៈបកប្រជាជនកម្ពុជាក៏ថានឹងទៅចុះឈ្មោះនៅគូជបនោះដែរតែមិនមែនទៅចុះឈ្មោះនៅថ្ងៃដំបូងនេះទេនេះបើតាមលោកញ៉ែមមុនចិនជាអ្នកនាំពាក្យយើងលាត់ដៃអាវប៊ូជើងខោចាំតែស្ទូងទេមានន័យថាយើងបានត្រៀមលក្ខណៈចាប់គ្រប់ហើយហើយយើងមិនចាំតែត្រៀមទេបេក្ខភាពទាំងអស់ហ្នឹងហើយយើងអាចថាស្អែកហ្នឹងចាប់ទៅយើងចុះឈ្មោះគណៈបកសិនណាហើយយើងបានត្រៀមលក្ខណៈអត្តសម្បត្តិនៃបេក្ខភាពចូលឈ្មោះអ្នកតំណាងរាស្ត្រសម្រាប់2018ហ្នឹងក៏យើងបានត្រៀមចាប់គ្រប់ហើយគ្រប់មណ្ឌលគ្រប់មណ្ឌលទូទាំងប្រទេសបាទយើងព្យាយាមទាំង25ខាត់ក្នុងរាជធានីហ្នឹងអ្វីស្ួយបាត់តែថាយើងមួយអាសនៈហ្នឹងខែតែមួយអាសនៈហ្នឹងយើងមើលទៅឥឡូវមាន8ខែហើយយើង8ខែហ្នឹងស្ួយថាយើងមិនសង្ឃឹមក្តីក៏យើងត្រូវតែរៀបដាក់ដែរលោកញាបមុនចិនបន្តទៀតថាខ្ញុំតែងតែជំរាបជូនខាងដើមហ្នឹងយើងអត់មានគឺមិនអាចថាសុខទីប្រមាណអាសនៈទេណាប៉ុន្តែយើងខិតខំព្យាយាមអស់សមត្ថភាពទាំងពុទ្ធចក្រទាំងអាណាចក្រមានន័យថាខំប្រឹងតាមកម្លាំងជីវោជា scientific មានន័យថាតើយើងធ្វើបានយើងបានមានន័យថាយើងប្រឹងតាមកម្លាំងយើងខំប្រឹងណាខំប្រឹងមិនមែនដូចពាក្យចាមឡើយណាអត់ធ្វើឲ្យខុសយើងខំប្រឹងធ្វើទី1ទី2ពុទ្ធចក្រក៏យើងប្រឹងដែរខ្មែរយើងប្រពៃនេះបន់ប្រង់ក៏យើងបន់អាប្រឹងធ្វើនឹងប្រឹងហើយឲ្យសង្ឃឹមថាប្រមាណអាសនៈប្រមាណកៅអីហ្នឹងខ្ញុំជំនឿតាំងពីដើមមកថាយើងមិនអាចទុស្ទីបានទេសម្រាប់គណៈបកប្រជាធិបតេយ្យមូលដ្ឋាននេះវិញថ្មីត្បិតតែម្ដងពេលនេះហើយនៅមិនទាន់ប្រកាសជាផ្លូវការថាខ្លួនចូលរួមបោះឆ្នោតឬមិនចូលរួមនោះតែលោកសាមអ៊ីនជាអ្នកនាំពាក្យគណៈបកនេះបានបញ្ជាក់ជំហរចុងក្រោយយ៉ាងដូចនេះថាបាទចំណោយើងមិនមានការផ្លាស់ប្ដូរ
เตะโฮมลอนเป็นนี่คือยังบานเตรียมครัวนโชว์รวมการบอชนาวน์นั่งไอยังเรียกสมาชิกในคลีคายจุดจบอย่างสร้างหายไอนี่ยังเรียกในคลายกระปุกสปื้อทำไมเอาอย่างให้ทับกุรอสกรรมในที่สมาชิกก็ไปพูดดังนางกระปั้นที่ไปมูชานักก็บอชนาวน์เจอได้เรียนไปชุดดังนี้ตามไปคลีคายจ้ะบ่าพอยังปลาปุกวันไปเจอตัดไตติกราวมอลเลอร์นั่นคือบานในทา จับกรรมการเรียนตรีไข่นั่นคือเจเนียมเนียนสักบอชนาวต์สมรัตในเรียนไปจนเหมือนจับตังไปเลยเต้บ่ายืมบานทเวตามเรียนตรีไข่นั่งเตยจับยังสรองหายในแต่ไงไอยังเรียนในตะไคร้มือเดียดคือยังจับหายโดยไล่ลูกซ้อมรังสีปีเก้าประเทศบานสะเซนเอาเลยไฟสบุกระบาดลูกค้าโดยซาแต่เกมันอ้อยกันหนักปะสังครุเจียดเจ้ารูปบอชนาวต์คือยังมันตัวบอชนาวต์เมียนในท้ายังนู้แต่บอชนาวต์อ้อยกันหนักปะสังครุเจียด เลยเป็นนิติลูกซ้อมรังสีก่อนลูกอังเปียวเหนียวจิตไม่มาดองเตี้ยก็อ้อยประเชี่ยรถตัวบอชนาทอ่อยซอประสันบารถอำนาจซับไงนี้มันอนุญาตอ้อยกันหน้าปะสังครัวเชี่ยช่วยชุบขนมกาบอชนาทเนี่ยเป๊ะขังหมกก็ปัญไตลูกสอกไอซ้ำเนี่ยน้องเปียกันหน้าปะโปรเจี่ยจนกัมพูเชี่ยบานชลายตอบวิ่งทาสมจิมเรียบจูนทาอาจังนื้อตัวไอจะบอกตอนเดินซ้อมรังสีนิเวมันบานโดยจัดกอดตีกอดโยคือจะอัตโนมัติจะบอกกอดโดยเลือก ครูนไอ้กุยเลยจึงเอเลือกครูนไอ้เลือกเวียนบานตะเกียบบานโดยใช้การเยาะบอกก่อนนักเวียนก่อนจะจัดการแก่หมกมอดในปราชัยตูนตูนบอกก่อนแต่ปนเอาไว้ตอนนักแก่หมกมอดได้แล้วขนมกาบคุดไปเจ็บบอกชนะเนี่ยในมาเพลย์สมบูรณ์ใครกะกระดานนี่คืออัดเมียนมกกันอัดไตตะกันอัดปะประชังได้เจอรุมเลียได้จลาการของปูรวยหายนู่นเต ตัวเจียงนาก็ได้ลูกซ้อมรังสีโนบานบรรทอนเลือกล่างเตียท่าคณะปะดอกเตยเตียได้โจรวมกาบอชนาทเจียนไปขังมุกโดยชีดออกกาได้เหมือนเมียนวัดตะเบียนคณะปะสังครูเจียดคือกรอนไตหลงอชาหลงเขาในระบอบดักน้อมสับไงได้เรียบจำกาบอชนาทคลายคล้ายดังใบบรรทอนการนำนายระบอบครุ่นไต่ปนเอากับปัตย์สำหรับลูกสามอินเจเนตน้องเปี๊ยกคณะปะโปรเจียทปไตมูลฐานบานชลายตอบบึงทาถ้าที่มวยยิงดังทาใบซาไตลูก สองสี่เดือนขณะปัจจุบันเชียนก็มันอาจจะรวมการประชาธิปไตยนั้นถึงให้เรื่องมันเชียร์จมไหลนานาเตได้ลูกปลาปิซาแบบนั้นนะแต่เอาไว้ได้ยื่นจ้องบัญชีคือที่เจตไตกาโกซังและที่เจตไตกาชุ่มตุ้งและที่เจตไตมีมันเติร์สังคมทะเลบกุลมันเนี่ยปีนี้หรือมวยกลมถึงมวยเตขณะยื่นสังคมทะเลบกุลมันเนี่ยปีนี้ให้กลมแต่มวยหรือมวยกบีนั้นคือยื่นกบุญแต่ยกจูปิสนาและที่เจตไตไปการปฏิเสธมูลนั้นแต่เอาอีกงานทะเลบกุลมันเนี่ยปีนี้ให้บัตรจิตกรอบเนียนสมัติเทียบเทียบ
ในทางได้สังคมโครงการก่อสร้างกลุ่มจิตใจในสตรอกมานั้นคือเว็บไซต์แต่เรียกจังสตรอกไว้จังยืมมันไตรเชื่อเรื่องเหล่านี้เต็มหมดตัวเป็นนี้คือเมียนไตกระนับปะอำนาจขมายมุ่ยผลนอกได้บานประกาศจิตเหล่ากาถ้าคลุ้นมันโจรมได้คาดขนงกาบอชนอกในเปย์ขังมุกในเต การปฏิเสธนี้โดยสารคณะปะอำนาจขมายอ้างท้าโมกปิดเมียนอนุญาตกระดาษไอ้เกเรตหนึ่งการเทอร์วิสซาตนะกามฉบับดอกโฮดอัสนะระบบคณะปะจบชนอตได้ตุยจนหนึ่งชันเตะระบบประเทศปลอดโลกสุ่งสุพรรณคือจีประเทศทำไมในคณะปะอำนาจขมายลางจุนนุ่นโลกสุ่นสไรรัฐบาลบัญเจียธา แต่พอแต่หนึ่งการบัชนาทมาให้ผมบุญกับกระดาษฉันนำปีปอนมาปรับใบขังมุกนี่ยังเคยท้ามันข้อตีการบัชนาทมุนมุนเลยอนาติมวยตีปีหรือโหดมาดอนอนาติประมวยเนอะเป็นในท้ายังมือเคยท้าขณะการประกาศชีวิตจำการบัชนาทนึงมันไอเกลียดไกลหน้าได้ยังยืนท้ามันไอเกลียดชิมจองไปเจียท้าโดยเจ้าสดายพระนักน้อมกลุ่มปูประมวลรูประบอกโกโจบอสัวท้ามนุษย์มองปีขังหนาจังยังสำลังมือเคยแต่ท่านักน้อมกลุ่มปูประมวลรูประบอกโกโจบอ บุญเนี่ยมอปีกันอ่ะปะมุ้ยบุญเนี่ยมอปีกันอ่ะปะมุ้ยให้มันเนี่ยที่ไอกระดิ่งจังยังเคยอย่างปีเจตนายังเคยอย่างปีการิบจำมุ้ยได้หลุมเอียงรู้จะให้มนุษย์บอกกูได้เชิงมอปีกันอ่ะปะอันนี้ชมเลือกร้านหนึ่งการเลือกสังกูเจียมันตอนลงเรียนพอได้มาดอนแล้วยังเคยเพื่อกีบักแข้งมอปีกันอ่ะปะจะช่วยให้เพื่อกีบักแข้งเตี้ยมอปีกันอ่ะปะหุ่นสิมเป็กให้หนึ่งอันยากระดาษให้หนึ่งไอกระดิ่ง บ้านบกุลไอกรีฉันยังเคยท้าเวียกระไรนั้นเวียสโลบัญชังทำมันไอกรีรู้ใจประต่อเมาส์ในขนมโกโจบอมิ้นไปในใส่ดึกชมมิ้นบัตติซาวเชิงท้ามุนไตรต่างอ๋อการอะไรมันไอกรีปิดหน้าเลยเตอร์หอยเชี่ยบกุลรบกันหน้าปะเซนยูรู้ใจหอยกันหน้าปะเซนเซนเจ็ดได้โจรุ่งนั้นเวียมันเวียมันมันจะตัวบางทีไอกรีรู้ใจหอยหอยเลือกปีนี้แต่เตี้ยยังเคยการบัชนอตกระล้อเมาส์สัตว์จิการิบชอมรบกันหน้าปะการดำเนิน
ตัวจริงอย่างนากระดอยเนี่ยนำเปียกคณะปะประชิดจุนการปุจีกับปงแต่การอำนาจโลกสวัยสารบัญชลายตอบตัวนึงการเลือกล้างนิทาเหมือนแม่นเรื่องโดยได้โอนบานเลือกล้างบัญไม่เจ๊คือทางเราไปเรื่องเด็กก่อนอัดเบียนสังคมถ้าก่อนหนึ่งบานประตูสำเร็จชาวติดเชื้อพอร์ตไปตัวนโยบายระบอบคณะปะนี่คือต้องการอำเภอประตูสลายจมพวกปฏิเชื้อแต่ทัวร์อัดปะปอดอ พอลปยอยระบอบปฏิเชื้อหนึ่งปีจุนยึงปัญหาทางลูกซุนไรรัฐาปีมุนเมาเธอไอเจจะลำนาอำนาจจะเชื่อโบราณขมาแบบบอกติดตั้งในกลางปฏิทั้งเมื่อไตแต่ไวประหามหนึ่งเพื่อเอาพบการตอบสอบปยอยระบอบเชื้อหนึ่งปีจุนหายจงคราวนี้มุนหนึ่งเมียนไปรถเพียบจบ เจ้าปีตลาการนี่โดยสายเธอนโยบายดำไปปกกรอำเภอประตูสลายในกรุงสุขุมเชียนมาโดยชนะยมโยธากวัดมันดะนั่งมันแม่นหายพอโดยก่อนใหญ่ได้เวียเชียนไรได้ปีกรุกวัดดังทาในโยบายระบอบก่อนในเชียนนโยบายอาวิจิมเมียนจมพูปิจิจนกรรมเชียนจังมันตัวตัวบานคากรมเต้าปีปิจิจนกรรมเชียนเทมาไฟตบัดตายโนมันตอนดังทาตาเมียนกันนักปะนโยบายสำหรับจำนวนประมาณบานเจ้าชมัวเจ้ารวมบอชนาวนวันนัดตีประมวยขังบุกนี้ก็บรรทายบัดตามโคจบอคือเมียนกันนักปะนโยบายระหดดอจำนวน30ปีเต้าบานก
ប្រព័ន្ធការពារសុខភាពនិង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 ការពារសុខភា
ដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUA សិនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្របាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 0.3 ការពីថ្ងៃអង្គារទី24មេសាកន្លងទៅនេះគណៈកម្មការត្រួតពិនិត្យសន្តិសុខនិងផ្សារមូលបត្រអាមេរិកបានចេញសេចក្តីសម្រេចចិត្តធ្វើការផាកពិន័យដល់ធ្ងន់ធ្ងរមួយនោះគឺការតម្រូវឲ្យក្រុមហ៊ុនអតាបាបង់ទឹកប្រាក់ផាកពិន័យចំនួន តាមមូលហេតុអ្វីបានជាអតីតក្រុមហ៊ុនយ៉ាហូរងតនកម្មបង់ប្រាក់ពិន័យដល់ធ្ងន់ធ្ងរបែបនេះបូលីនដាវីតសូមស្រាយបំភ្លឺដោយតទៅភ្លាមៗក្រោយពីគណៈកម្មការត្រួតពិនិត្យសន្តិសុខនិងផ្សារមូលបត្រអាមេរិកបានចេញសេចក្តីសម្រេចផាកពិន័យក្រុមហ៊ុនអាមេរិកអាល់តាបាបានចេញសេចក្តីប្រកាសមួយដែលយល់ព្រមបង់ប្រាក់ពិន័យចំនួន 35 លានដុល្លារក្រុមហ៊ុននេះសូកចិត្តបង់ប្រាក់ផាកពិន័យក្នុងគោលបំណងបញ្ចប់រឿងអតីតកាលផងហើយក៏ដើម្បីជៀសវាងកុំឲ្យប៉ះពាល់មុខមាត់ក្រុមហ៊ុនផងមុននឹងចូលនិយាយដល់លម្អិតអំពីមូលហេតុនៃការដាក់ពិន័យនេះគួររំលឹកផងដែរថាក្រុមហ៊ុនអាល់តាបាត្រូវបានបង្កើតឡើងកាលពីថ្ងៃទី 6 ខែមិថុនាឆ្នាំ2017ក្រុមហ៊ុននេះបានលេចចេញរូបរាងឡើងក្រោយពីក្រុមហ៊ុនដើមគឺក្រុមហ៊ុនយ៉ាហូត្រូវបានលក់ការពិសេសទី13ខែមិថុនាឆ្នាំ2018ដោយយើងបានដឹងខ្លះៗមកហើយយ៉ាហូគឺជាក្រុមហ៊ុនទូរគមនាគមន៍អាមេរិកដ៏ធំមួយត្រូវបានបង្កើតឡើងកាលពីឆ្នាំ1980ហើយក្រុមហ៊ុននេះមានឈ្មោះល្បីល្បាញបោះសម្លេងនៅទទួលបានការពេញនិយមពីសំណាក់អ្នកប្រើប្រាស់កាលពីអំឡុងដល់ឆ្នាំ2000ក្រុមហ៊ុននេះមានសកម្មភាព
ក្នុងរបាយការណ៍ហិរញ្ញវត្ថុមួយចេញផ្សាយកាលពីខែតុលាឆ្នាំ 2016 ក្រុមហ៊ុនយ៉ាហូបានប្រកាសថាមានមនុស្សចំនួន 1,000 លាននាក់នៅជុំវិញពិភពលោកប្រើប្រាស់សេវាកម្មរបស់ខ្លួន
ហើយមានគណនីអ៊ីមែល Yahoo ចំនួន 3000 លានត្រូវបានបង្កើតឡើងក្នុងចំណោមអ្នកប្រើប្រាស់ចំពោះការផាកពិន័យនេះទៀតសោតដើមចោមគឺសារអាញាធិបតីទ្រុបពិនិត្យសន្តិសុខនំសារមូលបាលអាមេរិកបានស្រីបន្ទោសក្រុមហ៊ុន Yahoo ពីភាពមិនស្មោះត្រង់មិនស្មោះត្រង់ក៏ដោយសារតែក្រុមហ៊ុននេះបានលាក់ព័ត៌មានដល់សំខាន់មួយព័ត៌មាននោះគឺពាក់ព័ន្ធនឹងការលួចទិន្នន័យអ៊ីមែលរបស់អ្នកប្រើប្រាស់សេវាកម្មខ្លួនឆ្លងតាមការស៊ើបអង្កេតរបស់រយៈពេលជាង 2 ឆ្នាំមកហើយដឹងថាក្រុមហ៊ុន Yahoo បានដឹងពីការបាត់បង់ទិន្នន័យភ្លាមៗក្រោយពីមានការវាយប្រហារមកលើបណ្ដាញផ្ទុកទិន្នន័យរបស់ខ្លួនចំនួន 2 លើកទី 1 គឺការពីឆ្នាំ 2013 ហើយលើកទី 2 គឺការពីចុងឆ្នាំ 2014 ការវាយប្រហារចុងក្រោយនេះគឺមានលក្ខណៈធ្ងន់ធ្ងរបន្តែធ្លាប់មានពីមុនមកពលគឺទិន្នន័យរបស់អ្នកប្រើប្រាស់ក្រុមហ៊ុន Yahoo ត្រូវបានពួកចៅព័ត៌មានវិទ្យាលួចយកទិន្នន័យទាំងនោះមានដូចជាឈ្មោះអតិថិជនថ្ងៃខែឆ្នាំកំណើតអាសយដ្ឋានអ៊ីមែលលេខទូរស័ព្ទនិងពាក្យសម្ងាត់ជាដើមប៉ុន្តែនេះអំឡុងពេលនោះ ក្រុមហ៊ុន Yahoo ប្រកាសព័ត៌មាននេះឲ្យសាធារណជនទូទៅបានដឹងឡើយធ្ងន់ធ្ងរជាងនេះទៅទៀតក្រុមហ៊ុន Yahoo បានលាក់បាំងព័ត៌មាននេះមិនឲ្យអ្នកទិញហ៊ុនរបស់ខ្លួនបានដឹងឡើយសូម្បីតែនៅក្នុងរបាយការណ៍រដ្ឋបាលប្រចាំឆ្នាំផ្ញើជូនអាជ្ញាធរផ្សារមូលបាលអាមេរិកក៏បានបញ្ជាក់ព័ត៌មាននេះផងដែរគេទៅរងចាំរហូតដល់ខែកញ្ញាឆ្នាំ 2016ទើបក្រុមហ៊ុន Yahooសុខចិត្តប្រកាសដំណឹងនេះជាសាធារណៈជាបឋមក្រុមហ៊ុនបានប្រកាសឲ្យដឹងថាមានអ្នកនីអ៊ីមែលចំនួន 500លានត្រូវបានចៅព័ត៌មានវិទ្យាលួចយកព័ត៌មាន កាលនោះក៏បានសើបអង្កេតយ៉ាងលម្អិតក្រុមហ៊ុន Yahoo ប្រមាណវេកមុខរកឃើញតែនៅពីក្រៅខ្នងការជិតជែកលួចយកព័ត៌មានទាំងនេះនេះឡើយប៉ុន្តែក្រុមហ៊ុននេះបានចេញសេចក្តីណែនាំមួយឲ្យអ្នកប្រើប្រាស់សេវាកម្មអ៊ីមែល Yahoo ទាំងអស់ផ្លាស់ប្តូរពាក្យសម្ងាត់និងផ្លាស់ប្តូរសំណួរចម្លើយសន្តិសុខឆ្លងតាមការសើបអង្កេតជាបន្តបន្ទាប់ដែលមានកិច្ចការជាមួយប៉ូលីសអាមេរិកគេបានសន្និដ្ឋានជំហានដំបូងថាពួកចៅព័ត៌មានវិទ្យាទាំងអស់នោះមានមូលដ្ឋាននៅប្រទេសរុស្ស៊ីហើយពួកចៅទាំងនោះអាចជាអ្នកបម្រើការផលប្រយោជន៍រដ្ឋាភិបាលប្រទេសណាមួយ ប៉ុន្តែគេមានហ៊ានចាប់ប្រកាន់ថាភិបាលរុស្ស៊ីនៅពីក្រោយខ្នងនៃការវាយប្រហារនេះឡើយបើតាមអាជ្ញាធរអាមេរិកការវាយប្រហារនេះគឺមានគោលដៅធ្វើចារកម្មគេក៏សង្ស័យផងដែរថាទិន្នន័យដែលបានលួចយកមកនោះអាចយកទៅប្រើប្រាស់សម្រាប់ដឹកនាំយុទ្ធនាការបំផុសប្រទេសសាធារណជនស្របពេលបែកធ្លាយព័ត៌មាននេះផងដែរក្រុមហ៊ុន Yahoo ក៏ប៉ុន្តែក្រោយពេលលេចចេញព័ត៌មានលួចទិន្នន័យអ្នកប្រើប្រាស់នេះក្រុមហ៊ុន Verizon ហាក់ស្ទាក់ស្ទើរមិនចង់ទិញក្រុមហ៊ុន Yahoo ឡើយក្រោយពីបានចរចាអរយៈពេលជាយូរទីបំផុតក្រុមហ៊ុន Verizon បានទិញក្រុមហ៊ុន Yahoo ក្នុងតម្លៃ 4,500 លានដុល្លារសេវាកម្មសំខាន់ៗដែលត្រូវបានគេចាត់ទុកថាជាបេះដូងនៃអាជីវកម្មរបស់ក្រុមហ៊ុន Yahoo ត្រូវបានលក់ចំណែក Yahoo ក្រោយបានលក់អាជីវកម្មរបស់ខ្លួនមួយភាគធំហើយបានសម្រេចចិត្តប្តូរឈ្មោះទៅជាក្រុមហ៊ុន Altaba ការប្តូរឈ្មោះបែបនេះគឺក្នុងគោលដៅបង្កើតអាជីវកម្មផ្សេងមួយទៀតដែលនៅសេសសល់ពីក្រុមហ៊ុនចាស់សប្តាហ៍នេះក្រុមហ៊ុន Altaba ប្រើសេវាកម្មផ្នែកវិនិយោគទិញហ៊ុននៅលើផ្សារមូលបាត្រអាមេរិកអេរីស៊ីទស្សនៈសារព័ត៌មានក្នុងនាទីទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទទី 30 មេសានេះយើងមានការតាមដានពីវ៉ាសំណប់ បាទប៉ុន្មានហើយភារីប្រធានរឿងនៃការចុះបញ្ជីគណៈបណ្ឌិតយោបាយសម្រាប់ការបោះឆ្នោតថ្នាក់ជាតិដែលចាប់ផ្ដើមនៅថ្ងៃនេះដូច្នេះសំណាប់សូមលំអិតជូនលោកអ្នកស្ដាប់ពីខ្លឹមសារនៃប្រធានបទនេះចា៎បាទប៉ុន្មានហើយភារីប្រធានរឿងនៃការចុះបញ្ជីគណៈបណ្ឌិតយោបាយនៅកូជូបូគឺមាននៅលើកាសែតខ្មែរថាមនិងកាសែតកោះសន្តិភាពកាសែតខ្មែរថាមដែលសរសេរជាភាសាអង់គ្លេសនៅថ្ងៃនេះបានដាក់រូបភាពធំៗនៅលើទំព័រមុខអម
បានចាប់ផ្ដើមហើយគឺផ្ដើមចេញពីការចុះបញ្ជីគណៈបញ្ញោបាយដែលកូចុបោចាប់ពីថ្ងៃទី30ខែមេសារហូតដល់ថ្ងៃទី14ឧសភាបើតាមកាសែតខ្មែរថាំកូចុបោនឹងចាប់ផ្ដើមចុះឈ្មោះគណៈបញ្ញោបាយចាប់ពីថ្ងៃទី30មេសារហូតដល់ថ្ងៃទី14ឧសភាដើម្បីចូលរួមការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខគណៈដែលអតីតប្រធានគណៈបកប្រឆាំងលោកសំរងស៊ីបានបន្តអំពាវនាវជាថ្មីកុំឲ្យប្រជាពលរដ្ឋទៅចូលរួមការបោះឆ្នោត ខ្មែរថាបានស្រង់សម្ដីរបស់អ្នកនាំពាក្យកូចបោលោកខងពុទ្ធាដែលបានបង្ហាប់ឲ្យដឹងថាមានគណៈបណ្ឌិតយោបាយប្រមាណជាដល់គណៈបណ្ឌិតយោបាយហើយដែលបានមកទទួលយកពាក្យសុំបំពេញការចុះបញ្ជីនៅឯកូចបោប៉ុន្តែអ្នកនាំពាក្យរូបនេះមិនទាន់ប្រាប់អំពីឈ្មោះរបស់គណៈបណ្ឌិតយោបាយទាំង10នោះឡើយទេ ចុះបញ្ជីគណៈបណ្ឌិតយោបាយកូចបោប្រកាសជាថ្មីពីការទទួលស្គាល់ជាស្ថាប័នឯករាជ្យនិងអភិក្រិត
នេះបើតាមការចុះផ្សាយរបស់កាសែតកោះសន្តិភាពបើតាមកោះសន្តិភាពមានគណៈបញ្ញយោបាយប្រមាណជា30 7អ្នកដែលត្រូវបានចុះបញ្ជីនៅឯក្រសួងមហាផ្ទៃហើយដែលអនុប្រធានកោះចុះបោះលោកនុតសុខុមដែលត្រូវបានស្រង់សម្ដីដោយកោះសន្តិភាពបានលើកឡើងបែបសន្តិធិនិយមថាគណៈបញ្ញយោបាយទាំង 37នេះនឹងអាចចុះបញ្ជីឈ្មោះនៅកោះចុះបោះសម្រាប់ចូលរួមការបោះឆ្នោតតំណាងរាស្ត្រអាណត្តិទី 6ដែលនឹងប្រព្រឹត្តនៅថ្ងៃទី 28ខែកក្កដាឆ្នាំ2018មកបន្តែអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកឃីវសភិអេណូវិញបានផ្ដល់របាយការណ៍ថ្មីថាចំនួនគណៈបញ្ញយោបាយនៅកម្ពុជាពេលនេះបានកើនឡើងដល់ 38គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោះចុះបោះបានរំលឹកថាការចុះបញ្ជីគណៈបញ្ញយោបាយឈរឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈរឈ្មោះសម្រាប់ការបោះឆ្នោតជាតិតំណាងរាស្ត្រអាណត្តិទី 6ឆ្នាំ 2018នេះគឺបើកទូលាយដល់គ្រប់គណៈបញ្ញយោបាយដែលបានចុះបញ្ជីយ៉ាងត្រឹមត្រូវស្របតាមច្បាប់ស្ដីពីគណៈបញ្ញយោបាយនៅឯក្រសួងមហាផ្ទៃគណៈបញ្ញយោបាយនិងបេក្ខជនមានសិទ្ធិចូលរួមឬមិនចូលរួមក្នុងការ
ែងយ៉ាងច្បាស់អំពីសិទ្ធិរបស់ពលរដ្ឋកម្ពុជាដែលមានសិទ្ធិបោះឆ្នោតនិងសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតឆ្លើយតបនឹងការរិះគន់ស្ថាប័នរៀបចំការបោះឆ្នោតហៅកាត់ថាកោជបោកោជបោបានបញ្ជាក់ថាខ្លួនត្រូវបានទទួលស្គាល់ថាជាស្ថាប័នឯករាជ្យទាំងអព្យាក្រឹតជាពិសេសតាមរយៈលទ្ធផលនៃការងាររបស់ខ្លួននៃការរៀបចំការបោះឆ្នោតជាសកលជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017កោជបោបានលើកទឡ្ហីកោថានៅក្នុងទីក្រុងប្រ៊ុយសែលនៃប្រទេសបែលហ្ស៊ិកសេចក្តីថ្លែងការណ៍រួមកម្ពុជាសហភាពអឺរ៉ុបចុះថ្ងៃទី14ខែមីនាឆ្នាំ2018បានកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះសមិទ្ធផលនេះនេះបើតាមការចុះផ្សាយរបស់កាសែតកោះសន្តិភាពសម្រាប់ក្រៅតពីប្រធានរឿងការចុះបញ្ជីគណៈបកនយោបាយនេះតើទំព័រមុខរបស់កាសែតបានចាប់អារម្មណ៍ទៅលើរឿងអ្វីផ្សេងទៀតដើម្បីត្រួតត្រងការចេញផ្សាយប្រចាំថ្ងៃរបស់ពួកគេនៅថ្ងៃនេះបាទភារីក្រៅពីប្រធានរឿងខាងលើកាសែតខ្មែរនៅថ្ងៃនេះក៏បានចុះផ្សាយពីសំណុំរឿងរបស់អ្នកការពារសិទ្ធិកម្មករលោកមឿនដុល្លារថាត្រូវបានក្រសួងការងារចេញលិខិតសុំឲ្យតុលាការលើកលែងការចាប់ប្រកាន់បើតាមកាសែតភ្នំពេញប៉ុស្តិ៍ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈទើបតែបានចេញលិខិតមួយកាលពីថ្ងៃសុក្រដើម្បីសុំអន្តរាគមន៍ទៅកាន់តុលាការក្រុងភ្នំពេញឲ្យលើកលែងការចាប់ប្រកាន់ទៅលើលោកមឿនដុល្លារសកម្មជនសិទ្ធិការងារដែលត្រូវរងការចាប់ប្រកាន់ពីការកឹបកេងបច្ច័យបានសពលោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយបើតាមការចុះផ្សាយរបស់កាសែតថាការស្នើសុំទម្លាក់ចោលការចោទប្រកាន់ខាងលើនេះគឺដើម្បីធានាសិទ្ធិសេរីភាពរបស់អង្គការវិជ្ជាជីវៈសូមបញ្ជាក់ថាបច្ចុប្បន្នលោកមឿនដុល្លារកំពុងភៀសខ្លួននៅឯក្រៅប្រទេសហើយការស្នើសុំនៃការទម្លាក់ចោលនៃការចោទប្រកាន់លើលោកមឿនដុល្លារគឺស្របតាមការចង់បានរបស់ដំណាងក្រុមហ៊ុនបញ្ជាទិញសម្លៀកបំពាក់ដ៏ធំរបស់អាមេរិកនិងអឺរ៉ុបពីប្រទេសកម្ពុជាក្រៅពីនេះកាសែតក៏បានចុះផ្សាយពីករណីអត្តឃាតរបស់មន្ត្រីយោធាម្នាក់ដែលបានសម្រេចចិត្តលោតទឹកសម្លាប់ខ្លួនដោយសង្ស័យថាមានវិបត្តិស្នេហារឿងនេះមានចុះផ្សាយនៅលើកាសែតកោះសន្តិភាពអញ្ញាធររាជធានីភ្នំពេញហាមការដង្ហែក្បួនក្នុងទិវាពលកម្មអន្តរជាតិបនពិសាកម្ពុជាពុទ្ធសាសនិកនៅស្រុកត្រាំកក់ខេត្តតាកែវបាននាំគ្នាប្រារព្ធពិធីបុណ្យកាលពីថ្ងៃម្សិលមិញដែលត្រូវនៅថ្ងៃ15កើតខែពិសាឆ្នាំចសម្រតសាពុទ្ធសករាជ2562បនពិសាកម្ពុជាដែលជាពិធីបុណ្យសាសនាដ៏ធំត្រូវបានប្រារព្ធធ្វើឡើងនៅទូទាំងពិភពលោកនេះបើតាមការចុះផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរចំណែកឯកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាអង់គ្លេសវិញក៏បានចុះផ្សាយពីប្រធានរឿងរបស់លោកសំសេរីប្រធានរណសិរ្សរំដោះជាតិខ្មែរដែលរដ្ឋាភិបាលកម្ពុជាបានចាត់ទុកថាជាក្រុមភេរវកម្មនោះបានទៅដល់ប្រទេសដាណម៉ាកហើយបន្ទាប់ពីអាញាធរថៃចាប់ខ្លួននិងបានបដិសេធបញ្ជូនមកកាន់ប្រទេសកម្ពុជាបើទោះបីជាមានការស្នើសុំធ្វើបច្ចាបានក្តីហើយបើសម្លឹងទៅមើលប្រធានរឿងអន្តរជាតិវិញកាសែតភ្នំពេញប៉ុស្តិ៍ទាំងភាសាខ្មែរនិងអង់គ្លេសបានបន្តចុះផ្សាយពីករណីនៅឧបទ្វីបកូរ៉េដែលកាសែតនេះបានចុះផ្សាយថាមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានសន្យាបិទកន្លែងបាញ់សាកល្បងនុយក្លេអ៊ែរនិងមីស៊ីលសូមអរគុណសម្រាប់ការរៀបរាប់ពីទស្សនៈសារព័ត៌មាននៅថ្ងៃនេះ RFI បាត់ជូកាសិប្ប
សិប្បកម្មផលិតឧបករណ៍ភ្លេងបុរាណខ្មែរមួយស្ថិតនៅក្នុងស្រុកឧដុង្គខេត្តកំពង់ស្ពឺកំពុងតែទទួលបានប្រជាប្រិយភាពពីអតិថិជនក្រៅស្រុកជាពិសេសគឺខ្មែរកម្ពុជាក្រោមម្ចាស់សិប្បកម្មលោកម៉ាចមួយបានអះអាងថាលោកផលិតឧបករណ៍ភ្លេងបុរាណខ្មែរនេះក៏បានចូលរួមអភិរក្សវប្បធម៌ខ្មែរមួយចំណែកដែរទន្ទឹមទៅនឹងការរោចំណូលសម្រាប់ផ្គត់ផ្គង់គ្រួសារយើងស្ដាប់បទជូការរបស់សឹងភិរិយ ក្រូអ៊ូនេះអានេះក្បាច់វាអញ្ចឹងវាស្មើនឹង100 ខ្សែវាមានតាមធឺវាមាន105បាទអាលីសអ105 នេះគឺលោកម៉ាចម៉ុយម្ចាស់សិប្បកម្មខ្មែរផលិតឧបករណ៍ភ្លេងបុរាណលោកម៉ុយបានបើកទូតាំងឧបករណ៍ភ្លេងរបស់លោកហើយហូតយកត្រអ៊ូមកបង្ហាញខ្ញុំពីតម្លៃទៅតាមការរចនាបទនៅលើឧបករណ៍ភ្លេងទាំងនោះ សិប្បកម្មខ្មែររៀបឧបករណ៍ភ្លេងបុរាណដែលមានទីតាំងស្ថិតនៅឃុំព្រះស្រែស្រុកឧដុង្គខេត្តកំពង់ស្ពឺនេះបានចាប់ផ្ដើមបង្កើតឡើងរយៈពេលប្រមាណ30ឆ្នាំមកហើយដែលមានលក្ខណៈជាសិប្បកម្មបែបគ្រួសារលោកម៉ាចម៉ុយលើកឡើងថាសិប្បកម្មនេះបានជួយសម្រាលជីវភាពគ្រួសាររបស់លោកច្រើនណាស់ចាប់តាំងពីចាប់ផ្ដើមបង្កើតមកខ្ញុំមួយយ៉ាង ฝ่ายการงานมนตรีราชการพี่ดาวหมอจังจังเจตนานายน้อมดักน้อมโกนเอาถือสัพกรรมแต่ถ้าย่อมสลั่งสัพกรรมโบราณจังจะประดกประดาลเอาโกนเอาไทยรักษาหมดดอกทอกไม้ให้จิ้งสิการงานสรุปชีวิตของยืนฟัง ยินได้เข้าองค์อาจารย์มาว่าครับมันดำขยมฝืนรองไงนั่งมีนยืนร่วมท่าอุปกรณ์เพลงโบราณนั่งมีนเป็นเปียดมีนเพลงประเพณีประเพณีเพลงกานั่งมีนตรอสโคคำตะเคยยังมอไปรู้กันนั่งจับเปรียสปอนลูกหมัดมวยบนทางทางนี่บกกิจฉน้ำขโมย ไปเจอตรงสามสักชั้นมากคนไปในกรอบเป็นนั่งยงเจอมนตรีราชการพ่อยงเชียร์เปลือกตำแหน่งจังการพิการเนี่ยรอดนะยงเจอบดดอมดาลโกนตั้งอยู่ในโต๊ะเราดอกโกนทมสอบไงโกนจีเนี่ยจมลูกยงกวนตรวจเป็นนักมือ ลูกมัดม้อยชีมจัดสัปกรรมนี้บานไอเดินเสียท่าอุปกรณ์เพลงมาแต่งนี้ตราบานนอมเจงเตอร์กราประเทศพงได้หายชีพิเศษเนื้อกัมพูชีกล้ามตามมาดองลูกบัญเชียท่านอมเจงเตอร์กราประเทศรอบรวยเครื่องไอหนองวิชาในสัปไงนั้นเจงเตอร์กราประเทศพองขนมประเทศพองบ่าเตอร์กราประเทศบ่าเตอร์คังขมายกล้ามเตอร์ชานบุกจิตติงขยมนกปลาเยรอบรวยเครื่อง ยำยังเกี่ยงมองตัวเตาคราวตัวเตาชานวิจับแต่ก็ตายได้นั่งยืนเตาคราวตัวเตาบ่เมียนบ่กี่ปัญญ์กี่กิโลตาสยามดามน่าได้สราดังยิ่งเลือกลายเรื่องจริงแต่ได้เมื่อนาเขาติดจึงเกี่ยงยอนกี่ท่านได้ยืนห่อเตาไปไกล บรอกมาอิสราเอลเป็นอาวุธใดคลายขังกลายขนองสัดส่งจีอุปกรณ์เพลงลูกหมัดม้อยบันรีบรอบปีประวัติอัตตะกาได้รุ่นเยวีชีวิตระบบลูกเมื่อบอกกูดาวจีเนี่ยผลัดอุปกรณ์เพลงโบราณกาปเตอร์ลูกก็มีนสายสลายจีเนี่ยสลับปะโบราณได้ปนตาลูกมันมีนเตี๊ยบกระสอบขนองกาสมได้เตี๊ยมละหายเตี๊ยบคลายจีเนี่ยผลัดอุปกรณ์เพลงเดวิงอุปกรณ์ยงจีเนี่ยสลับปะขัง ละครก็จีเนตล็อกล็อกให้ดุบโรสำเร็จทองตอนเราปุกไม้ก่อนนี้จะไปแต่จังยงจับรำบรรดาจีเยรุนทัศน์มันมีครูชาวโรตีครูนั่งเจียวปุกมองไปเหมือนครูเนี่ยตีแต่จังการเงินนั้นอุปกรณ์สิ่งต่างยง
ដកស្រង់ពីរៀនច្បងទេអញ្ចឹងយើងយកមកកែច្នៃអញ្ចឹងតាមពេលវេលាកលៈស័ក្តិដែលអតិជនភ្ញៀវតម្រូវពីមុនគេចាប់ដើមមុនគេមានអាកងឲ្យក្មោះការរួចមកបានមានរៀបចំភ្លេងពិណពាទ្យអញ្ចឹងមកមានស្គរត្រខំអញ្ចឹងហ្នឹងហើយតែបន្តចាប់ដើមមុនដំបូងមានស្រុកដែលនៅក្រឡើយប្រទេសនៅសង្គ្រាមមិនទាន់ចប់ ខ្ញុំធ្វើតកងឲ្យក្មោះឯងរួចទៅនឹងមកបានខ្ញុំចាក់ព្រះស្គាល់ក្នុងអីគាត់ហោហែយ៉ាងនេះបច្ចុប្បន្ននេះលោកពិបាករកឈើសម្រាប់ធ្វើឧបករណ៍ភ្លេងខ្មែរណាឈើឥឡូវបើនិយាយខាងផ្នែកឈើមួយពិបាកដែរគាត់ឈើយើង កំងទេយើងនៅឈើចិត្តចិត្តហ្នឹងយើងអស់ហើយទៅដល់តំបន់ព្រៃភ្នំអញ្ចឹងកំងគេឲ្យគេឡើងស្រែកស្រែកងយើងគាត់តែយកមកសម្អាតអញ្ចឹងអានឹងផ្នែកឈើដូចផ្នែកដូចជាមៀតអីឫស្សីឬក៏ផ្លែអាមៀតគេឈើអីយើងកំងគេតាមផ្នែកផ្នែកអញ្ចឹងយើងយកមកកែច្នៃខ្លួនយើង ហើយបើស្បាយក្បីយើងកំងពីដើមយើងកំងគេស្រស់ស្រស់យកមកហាលខ្លួនយើងអញ្ចឹងការងារមានញឹកទៅហត់ទៅអញ្ចឹងឲ្យអ្នកធ្វើហ្នឹងគេហាលឲ្យស្ងួតយកមកលុកឲ្យមកគិតជាផ្ទះផ្ទះមកផ្ទះមាន20,000មាន10,000ជាង20,000លើកតិចតួច តាមថយតាមធំប្រភេទឈើហ្នឹងមានកកីមានខ្នោព្រៃមានចបក់មានពលបរាំងហើយចម្រុះបាទអានេះក៏វាយស្នៀតទៀតបានលើ តែខ្ញុំអត់ទាន់បានវាយស្ងៀតនៅថ្ងៃទី31សានេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបត្រូវបើកទ្វារទទួលចុះបញ្ជីគណៈបញ្ញយោបាយសម្រាប់ការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខគណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចបានអះអាងថាខ្លួននឹងទៅចុះឈ្មោះមុនគេចំណែកគណៈបញ្ញយោបាយថ្មីៗមួយចំនួនទៀតក៏ត្រៀមខ្លួនយកសំណុំឯកសារទៅចុះបញ្ជីនៅគូជបត្រដែរលើកលែងតែអតីតគណៈបកសង្គ្រោះជាតិដែលត្រូវបានតុល
นั่งเทวล้างจับปิดไงตีสามสับไข่ในสานิดอกไงตีดับบ้วนไข่อุสพีอังบันทอนลมอัดปรมินโลกสับไอซานแนะนำเปียขณะปะโปรเจชันกัมพูชีบานปราบวัชุบรังอันระเจียเอฟีท้าขณะปะการอำนาจบานเตรียมครูนรู้จิตสายหายขนมกาตัวโจชมัวดำใบโจรวมกาบอชนาทอ้อยบานมุ่นเกบังอ้อนูโกจูบอจีมวยคะแนนนี้โลกรวมปังท่าหนึ่งเบี้ยขนาดปะนโยบายจราจรเตี้ยก่อตัวโจชมัวโจรวมประกวดในชั้นนำหลีได้ประตูใบเจียไตตะขนาดปะสังกูเจียจับตกท้ากาบอชนาวชั้นนำหลีขมิ้นนี้นั่งมันชโลบันจังปีชันเตะระบบประเจี๊ยบรถก่อดอยโลกไปสร้อประเทศขนาดปะยุบจนกัมพูชีบานอ่างได้ท้ามันไตรระบบขนาดปะได้เติบบังการลางจิตมวยชั้นนำหลีก่อนั่งตัวอังกุยจำในวัดเฟียโกโจบอชิสไลน์ในทางจันโปลเอาแต่กู้โจบอบักเทียเพลสหนึ่งดับเปี้ยโจเพลียมแต่มัดดองแต่ขณะปานี้มันเมียนลาตะเพียบดับไปกี่จนบานกรุบมันโดนหลุดตีในบัดตามหลุดปิดสระรีไอขณะปะฟุ่นสุนปักบานอ่างท้าคลุนกลมปุ้งแต่มู่ได้เอามู่เชิงเขาเตรียมจดตุงเมียนในท้าคลุนประกอบหนึ่งโจรวมบอชนาวนี้ดอยในเยท่าขณะปานี้เจียกำลังทุ่มตีปีบรรทออปีขณะปะปล่อยจีจนกัมพูชีในบัดตามหลุดเงียบบนชิ้นจีเนียนอมเปียสำหรับคณะปะโปรเจียทปไตมุลธานเวงตบัดไตมาตัวไปนี่นมันตอนประกาศจิพเลวกาถ้าโจรวมบอชนาทกับปิดแมนแต่หลกสามอินแนะนำเปียคณะปะนี้บ้านบัญชีปีจมหัวจ้องกรอยท้าคณะปะทำไมนี่หนึ่งโจรวมกาบอชนาทโน้ตให้ตีมาเพย์ประมวลค่ายกากระดาบรรทออปีเจอร์ไปกิจวัตรช่วยมุกบ้านกรุ๊ปมันโดรุ่ยรอไฮก็ปัญไตโลกทากนาปะปล่อยเชื่อทปไตมูลฐานนู่นเหมือนตอนตัวโจชมัวนู่นไงจำไซนูเต้โดยร่องจำการสมรักปีธนาดักน้อมนู่นไงตีประมุ่ยไขอุสเพียเจมุนสัน
ដោយឡែកគណៈបកអំណាចផ្នែកបានប្រកាសថាមិនទៅចូលរួមបោះឆ្នោតថ្នាក់ជាតិនៅខែកក្កដានោះទេការបដិសេធដោយគណៈបកអំណាចផ្នែកអះអាងថាមកពីគ្មានអញ្ញាកណ្ដាលឯករាជ្យនិងការធ្វើវិសោធនកម្មច្បាប់ដកហូតអាសនៈរបស់គណៈបកជាប់ឆ្នោតដែលផ្ទុយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋបើតាមគូចុបគឺមានគណៈបកនយោបាយចំនួន31ត្រូវបានទទួលស្គាល់ដោយក្រសួងមហាផ្ទៃថាស្របច្បាប់នៅខណៈដែលគណៈបកចំនួន63ផ្សេងទៀតត្រូវបានលុបឈ្
ីរាយការណ៍លម្អិតក្នុងនេតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះពេលបន្តិចទៀតសូមរងចាំស្ដាប់ស្របពេលដែលដំណើរការចុះបញ្ជីគណៈបកនយោបាយកំពុងតែប្រព្រឹត្តទៅមន្ត្រីអតីតគណៈបកសង្គ្រោះជាតិដែលកំពុងតែរស់នៅក្នុងស្រុកក្រុងប្រមូលស្នាមមេដៃអតីតសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកសង្គ្រោះជាតិដាក់ទៅការិយាល័យតំណាងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាគម្រោងនេះធ្វើឡើងបន្ទាប់ពីពួកគេគ្មានសង្ឃឹមថាព្រះបរមរាជវាំងនឹងឆ្លើយតបចំពោះលិខិតសុំព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រដែលពួកគេបានដាក់ទៅកាលពីមុនពេលចូលឆ្នាំថ្មីជាលិខិតដែលទូលសុំព្រះមហាក្សត្រធ្វើព្រះរាជអន្តរាគមន៍ឲ្យអតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិ118រូបមានសិទ្ធិធ្វើនយោបាយឡើងវិញអេងគីមហុងជុំព័រមីនលោកអ៊ូចាំងរតមន្ត្រីអតីតអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិបានអះអាងប្រវត្តិយុបារាំងអន្តរជាតិនៅថ្ងៃអាទិត្យនេះថាការដែលលោកនិងសហការីងាកទៅរកដំណោះស្រាយពីក្រៅមកវិញក៏ដោយសារតែការប្រាស្រ័យយន្តការក្នុងស្រុកគ្មានដំណោះស្រាយនិងទំនងជាគ្មានការឆ្លើយតបជាក់ស្ដែងព្រះបរមរាជវាំងដែលជាស្ថាប័នចុងក្រោយនៅតែមិនទាន់ឆ្លើយតបចំពោះលិខិតរបស់មន្ត្រីអតីតគណៈបក្សប្រឆាំងដែលដាក់ទៅកាន់ព្រះបរមរាជវាំងតាំងពីមុនចូលឆ្នាំខ្មែរជាលិខិតស្នើសុំព្រះរាជអន្តរាគមន៍ពីព្រះមហាក្សត្រឲ្យតំណែងចោលបម្រើធ្វើនយោបាយលើអតីតមន្ត្រី118រូបរបស់អតីតគណៈបកប្រឆាំងមិនបានទទួលការឆ្លើយតបក៏ពិតមែនតែលោកអ៊ូចាន់រតបញ្ជាក់ថាព្រះបរមរាជវាំងបានបញ្ជូនលិខិតនោះទៅដល់ព្រះហោព្រះមហាក្សត្រនិងបញ្ជូនបន្តទៅកាន់រដ្ឋាភិបាលហើយប៉ុន្តែអ្វីដែលលោករងចាំនៅពេលនេះគឺចម្លើយមួយថាតើលិខិតនោះត្រូវបានច្រានចោលឬទទួលស្គាល់យកទៅពិចារណាតែប៉ុណ្ណោះនេះបើតាមលោកអ៊ូចាន់រតគួរជំរាបជូនថាដោយចង់បានសិទ្ធិត្រឡប់ចូលឆាកនយោបាយវិញមន្ត្រីអតីតគណៈបក្សសង្គ្រោះជាតិនៅក្នុងស្រុកបានព្យាយាមប្រើប្រាស់គ្រប់មធ្យោបាយរាប់ចាប់តាំងពីការស្នើសុំទៅកាន់តុលាការកំពូលឡើងទៅដល់ព្រះបរមរាជវាំងប៉ុន្តែសំណើនោះមិនទទួលបានការឆ្លើយតបជាវិជ្ជមានទេខណៈយន្តការក្នុងស្រុកមិនទទួលបានជោគជ័យលោកអ៊ូចាន់រតសង្ឃឹមថាស្ថាប័នអន្តរជាតិតាមរយៈការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាអាចជួយពួកគេបានដោយសារតែការដាក់បម្រើបិទសិទ្ធិធ្វើនយោបាយគឺស្មើនឹងការរំលោភសិទ្ធិធ្វើនយោបាយនិយាយដោយឡែកនិងនិយាយជារួមគឺការរំលោភសិទ្ធិមនុស្សតែម្ដងសូមបញ្ជាក់ថាមន្ត្រីអតីតគណៈបក្សសង្គ្រោះជាតិបានបាត់សិទ្ធិធ្វើនយោបាយចាប់តាំងពីការរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16វិច្ឆិកាឆ្នាំ2017ភ្លាមៗក្រោយបាត់សិទ្ធិធ្វើនយោបាយនិងរំលាយបក្សអតីតមន្ត្រីនៃគណៈបក្សនេះបានស្វែងរកអន្តរាគមន៍នានារាប់ចាប់តាំងពីអន្តរាគមន៍ក្នុងស្រុកនិងក្រៅស្រុកក៏ប៉ុន្តែគ្មានដំណោះស្រាយសម្រាប់ពួកគេឡើយកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានវិលត្រឡប់មកដល់ប្រទេសកម្ពុជាវិញហើយកាលពីម្សិលមិញបន្ទាប់ពីបានបំពេញទស្សនកិច្ចរយៈពេល5ថ្ងៃនៅប្រទេសជប៉ុនក្រោយមកដល់កម្ពុជាភ្លាមលោកហ៊ុនម៉ាណែតបានអះអាងប្រាប់ក្រុមអ្នកកាសែតថាជប៉ុនសន្យាបន្តជួយអភិវឌ្ឍដល់កម្ពុជាព្រមទាំងជួយជំរុញអ្នកវិនិយោគជប៉ុនមកកម្ពុជាឲ្យកាន់តែច្រើនបន្ថែមទៀតតែតន្តឹងការបោះឆ្នោតវិញលោកហ៊ុនម៉ាណែតបានគូបញ្ជាក់ថាជប៉ុននឹងបន្តជួយដល់កម្ពុជាក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យរបស់ខ្លួនតាមរយៈការគ្រប់គ្រងដំណើរការនៃការបោះឆ្នោតនេះពេលខាងមុខសូមស្ដាប់ការលើកឡើងរបស់លោកហ៊ុនម៉ាណែតដំណើរទស្សនកិច្ចនឹងកិច្ចពិភាក្សាជាមួយនឹងរាជរដ្ឋាភិបាលក្ដីរបស់ជប៉ុនក្ដីសភាក្ដីគឺយើងបានពិភាក្សាទៅលើការពង្រឹងទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនដែលឆ្នាំនេះជាគូបទី65ដែលផ្ដោតទៅលើការសហការលើវិស័យមួយចំនួនហើយក្នុងនោះកម្ពុជាក៏បានរួមចំណោលនឹងជប៉ុនក៏បានប្រាជ្ញាចិត្តនឹងបន្តជួយកម្ពុជានៅក្នុងការកសាងអភិវឌ្ឍប្រទេសជាពិសេសផ្ដោតទៅលើវិស័យមួយចំនួនដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធកសាងទុនធានមនុស្សទៅលើស្ថាប័នការពង្រឹងស្ថាប័នក៏ដូចជាជួយជំរុញវិនិយោគជប៉ុនឲ្យមកវិនិយោគកម្ពុជាកាន់តែច្រើនហើយបន្ថែមទៅនោះទៀតជប៉ុននឹងបន្តជួយកម្ពុជានៅក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យរបស់ខ្លួនតាមរយៈការគាំទ្រទៅដល់ដំណើរការនៃការបោះឆ្នោតនៅកម្ពុជាដែលកន្លងមកជប៉ុនបានធ្វើហើយបានតាមរយៈការជួយនៅក្នុងការកំណែទម្រង់ប្រព័ន្ធបោះឆ្នោតនៅកម្ពុជា
ការពង្រឹងសមត្ថភាពនិងការពង្រឹងគណៈកម្មការជាតិនិងការបោះឆ្នោតហើយថ្មីៗនេះជប៉ុនបានបញ្ជូនអនុហបឆ្នោតជាង10000ហបឆ្នោតដើម្បីផ្ដល់ដល់កម្ពុជាដើម្បីរៀបចំការបោះឆ្នោតនៅខែ7ខាងមុខនេះឲ្យបានដំណើរការទៅដោយសេរីយុត្តិធម៌ហើយលទ្ធផលឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរ សមាជិកថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតនៅជប៉ុននេះគឺធ្វើឡើងក្រោយពីរដ្ឋមន្ត្រីការបរទេសជប៉ុនបានមកបំពេញទស្សនកិច្ចនៅកម្ពុជាដោយជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធានាពីភាពសេរីនិងយុត្តិធម៌នៃការបោះឆ្នោតនាពេលខាងមុខដំណើរទស្សនកិច្ចនេះទៀតសោតក៏ធ្វើឡើងបន្ទាប់ពីកញ្ញាកឹមមនោវិជ្ជាកូនស្រីលោកកឹមសុខានិងលោកសំរងស៊ីបានទៅរកជប៉ុនឲ្យជួយស្ដារលទ្ធិប្រជាធិបតេ
ហ៊ុនម៉ាណែតក៏បានលើកឡើងនៅជួបមួយចំនួនដើម្បីឲ្យកម្ពុជាយកទៅពិចារណាក្នុងគោលបំណងធានាឲ្យបាននៅការបោះឆ្នោតនេះចុងខែកក្កដានេះគឺថាប្រព្រឹត្តទៅដោយសេរីយុត្តិធម៌និងឆ្លុះបញ្ចាំងអំពីឆន្ទៈប្រជាពលរដ្ឋខ្មែរតែយ៉ាងណាក៏ដោយលោកស៊ីនសូអាបេបានគូបញ្ជាក់ថាជប៉ុននៅតែបន្តគាំទ្រដំណើរការបោះឆ្នោតនៅកម្ពុជានេះបើតាមការអះអាងរបស់លោកហ៊ុនម៉ាណែត ដែលឡែកសម្រាប់ថ្ងៃបុណ្យវិសាខបូជានៅឆ្នាំនេះក្រសួងយុតិធម៌បានសម្រេចជាផ្លូវការស្នើសុំអនុគ្រោះទោសដល់ទណ្ឌិតចំនួន34រូបក្នុងនោះគឺមាន1រូបជាស្ត្រីក្នុងចំណោមទណ្ឌិតទាំងនោះមាន31រូបស្នើសុំបន្ធូរបន្ថយទោសនិង1រូបទៀតស្នើសុំលើកលែងទោសតែម្ដងបញ្ជីឈ្មោះទណ្ឌិតទាំងនេះត្រូវបានបញ្ជូនទៅឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិនិត្យចុងក្រោយមុនថ្ងៃទៅកាន់ប្រមហាក្សត្រដើម្បីឡាយព្រះហស
ចំណែកឯតនដិតដែលមានទស្សនៈងើដូចជាជាប់ទោសឃាតកម្មនៅអ៊ុក្រិតកម្មគ្រឿងញៀនគឺមិនស្ថិតនៅក្នុងបញ្ជីស្នើសុំលើកលែងនិងបន្ធូរបន្ថយទោសនេះឡើយនេះបើតាមការបញ្ជាឲ្យដឹងរបស់លោកចិនម៉ាលីនដែលជាអ្នកនាំពាក្យក្រសួងយុត្តិធម៌កម្ពុជាតាមលោកចិនម៉ាលីនដដែលបញ្ជីឈ្មោះតនដិតទាំង 4 ឆ្នាំនេះជាតនដឹកថាប៉ុន្មានថ្ងៃមុនការបញ្ជូនបញ្ជីឈ្មោះតនដេនីទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកស្រីទេវនីដែលជាសកម្មជនដែលគ្លីតំបន់បង្កក់និងក្រុមគ្រួសារបានស្នើសុំឲ្យលោកនាយករដ្ឋមន្ត្រីជួយអន្តរាគមន៍លើកលែងទោសដល់អ្នកស្រីនៅថ្ងៃបុណ្យវិសាខបូជានេះក៏ប៉ុន្តែថាតើឈ្មោះអ្នកស្រីមាននៅក្នុងបញ្ជីឈ្មោះលើកលែងទោសឬក៏យ៉ាងណានោះមន្ត្រីបានលោកចិនម៉ាលីនប្រាប់
ទូទៅក្នុងពិធីបន់ជោគឆ្នាំថ្មីបន់អំទុកនិងបន់វិសាខបូជាការលើកលែងនិងបន្ធូរបន្ថយទោសដល់តនដិតទាំងអស់គឺធ្វើឡើងតាមសំណើរបស់នាយករដ្ឋមន្ត្រីតនដិតដែលអាចនឹងត្រូវលើកលែងទោសបានចាំបាច់ត្រូវអនុវត្តទោសបានពីភាគ3នៃទោសសរុបនៅក្នុងពន្ធនាគាររីឯតនដិតដែលអាចបន្ធូរបន្ថយទោសបានវិញគឺលុត្រាណាតនដិតទាំងនោះអនុវត្តទោសបាន1ភាគ3នៃទោសសរុប ជាងផ្ដាំព័ត៌មានអន្តរជាតិដល់នាយីពីលោកប្រមុខការទូតអាមេរិកថ្មីគឺម៉ៃផូភីអូដែលកំពុងតែបំពេញទស្សនកិច្ចមួយជុំតំបន់ឈូងសមុទ្រពាក់បានបញ្ជាក់នៅថ្ងៃអាទិត្យម្សិលមិញថាលោកបានសម្លឹងឃើញពីឱកាសពិតនៃភាពរីកចម្រើនជាមួយកូរ៉េខាងជើងបន្ទាប់ពីលោកបានជួបសន្ទនាជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអុនលោកផូភីអូដែលជាប្រមុខការទូតអាមេរិកលើកទី70នឹងដែលចូលកាន់តំណែងជាផ្លូវការកាលពីថ្ងៃទី26/6ខែកុ
ដែលបានចូលរួមក្នុងការសម្ដែងនៅចំណាប់អារម្មណ៍របស់លោកនៅក្នុងជំនួបជាមួយមេដឹកនាំគ្រឿងជើងលោកគីមចុងអ៊ុនមានដើមខែមេសាកន្លងទៅតែកាលនោះលោកផុងភីអូនៅកាន់តំណែងជានាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិក CIA នៅឡើយការទម្លាយរបស់លោកផុងភីអូនាថ្ងៃអាទិត្យម្សិលមិញបានធ្វើឡើងនៅក្នុងបទសម្ភាសន៍មួយជាមួយទូរទស្សន៍ ABC News គោលដៅនៃជំនួបរបស់ខ្ញុំជាមួយលោកគីមចុងអ៊ុនគឺដើម្បីចង់ដឹងថាតើអាចនឹងមានឱកាសពិតឬអត់ខ្ញុំគិតថាមានឱកាសមួយពិតប្រាកដ
ตามีนวนามเนี่ยดังบนเตถาเกจจอจ้าจงกระไรหนึ่งเมียนอำนาจกาอย่างโดยมันได้ เมียนกิจการจราจรในตะวันทั่วใต้ขยงเมียนสังคมท่าและขั้นได้กำหนดโดยลูกประเทศในตุ่มใดด้วนหลังตรัมหนึ่งปอลเอายืงนักอักการนี่นี่จะการไทยระบอบลูกพ้อมพีโอสำหรับประมุกการตูดอเมริกรุ่นนี้ต่อได้การตูดเยี่ยมชูใบดำใบสำหรับบ้านในดงนอสไลมวยจีมวยระบอบกรงพิจงยาง ลูกพอมพิโอกับบานตุ่มเลี้ยดังพองได้ปีประเทศนับบอดในลูกบานจุดเจ๊จีมวยลูกกิมจุงอุนคือโยนตะกาปิงเล่นสำหรับการรุมสายนุ่ยเกลียแต่อย่างนักดาวิปอดมีหลบอัดหนึ่งสุดใดสำหรับจะตรงหนึ่งเรื่องนี้ทางบ้านลูกพอมพิโอตกไอ้ลูกโดนลาดตรัมหนึ่งลูกกิมจุงอุนจีเนะสำหรับเยี่ยวกาจูบขเนียนในเบื้องขังหมก จนตำเขียนนี้ลูกพ่อพิโอมันเพลงใหญ่ปิดเพียบพร้อมระยะระบอบพิคีอัมริกขนงก้าจอจ้าจมวยกระไรของจึงได้ลูกอาอังท่าอัมริกนึ่งมันสอนในยาห้อยก็มันเชื่อแต่เลือเปียสมัยปนโตเต้แต่เตรากากาอนุวัตยาสดาย กุญแจจุนทากาปีมันสันบังกรายคางตะบงบานบัญเจธามันจะมันโดนลุยเคลียร์กรำใดแต่มือกดได้ปชงยางแต่งปลาสำหรับบังสารบงลุยเคลียร์นั่งมีซิลตนลมกนั่งตรักบัตรเวียนในไทยอุสภิคามุกประมกดักนอมกรายคางเชิงลูกกิมจงอ้นบานสัญญาจมวยลูกมูลใจอินขนงจุ่มนวบจีประวัติศาสตร์การปิเทศกให้กาบัตรนี้นั่งตรักประพฤติกรำกรอสายเพลงอังเกตการบบเนี่ยจุ่มยิงกรายคางตะบงอเมริกนั่งเนี่ยกระสายติดนี่ประตามเซอุลจำนายไอโลกโดนาทรัมบัง ก็บานบังฮันในโซติเทนิจมจุ่มปูหลับตะเพียรสไปรกอเคยในเกตปรุงเปลี่ยนเลยคือแอจมวยนังกรงจุงจ้างผ่องได้ในใจปีตำแหน่งตำนองแอฟริกอเมริกประเทศในตะปะได้ในประเทศนิจิริยาโลกมูฮัมหมัดดูบูฮารีนังเพื่อดำน้ำตะจูบโลกประเทศในตะปะได้โดนัลด์ทรัมป์ครองตีกรงวอชิงตันในไทยจันนี้ดำน้ำตุสนาเกตนี้นังคลายชีลึกดำบงได้เมดดักน้อมในประเทศแอฟริกเตอร์บานตัวจูบได้ลูกโดนัลด์ทรัมป์ นี่ประตามการดังปีรัฐบาลรบสิตะวิมิตรในแทนสมัยการอนุญาตนี้คือเรื่องเพียบอาลมวยบรรทออปีลูกตรัมบันไฮประชิดอัฟริกทาชีประเทศสำรัมไฮตำแหน่งตำนองรูปีลูกตรัมนังประเทศขนมตะบันอัฟริกเมื่อเต๋อหัดโดยจีมันเซอร์ซัมประกอบนุสเต้โปรตากาปิไทมอนลูกประเทศในตะบันอเมริกสบายซอรุกนี้เติบแต่บานบันดังลูกอาตัยตะรัฐมนตรีกาบรัตเต้เรกเทเลสันเจงปีดำไนบรรทออปีลูกเทเลอร์บันทวยดำน้ำตะกันประเทศนิจิริยาจีเลกดำบง ยังเงียบมาจับอารมณ์ปีดับบันเออร์บันติดวิ่งประเทศในตะปรีบารังลูกเอ็มมานูเอลแมครงนั่งลูกเซรีนิจูรามันเตรอังเลเทราซาเมบันเจนสิกเรย์อัมเปียวเนียวในทางตะมันสมัยเตอร์การสะสมอันตรายเจตแตงมูลอายปุ่งรังกาฮามควอดกาปราปราอาวุธกินีในเลปิภพโลก การอัมเปียวเนียวนี้ทว่าล้างขนมออกกาคูบเลือกตีมาเพย์มวยชนำกดในการบังการสันทิสัญญาห้ามควอดอาวุธกินีเอ็งสุกมันจุนปอร์มิน ในขนมไทยกำนัดในสันติสัญญาห้ามคอดอาวุธกิมีควบเลือกที่มาเผยมวยหนึ่งกลายเหตุการณ์ประอาวุธกิมีในซีรีส์อังเล่หนึ่งบารังส่งมัมเปียวเนียตะการสะกุมอันตรายเจ็ดเอาหมกปุงรังกำลังจมวยยืงขนมการห้ามพอดการประปรอาวุธกิมีได้ประไล่มนุษย์ตรงตรีทมนี่คือเจษารบลูกมักร้องประเทศเนเธอร์แลนด์บารังไอจำในนิยุรัฐมนตรีอังเล่วิ่งบานอาอาถากาปีมาเผยมวยชนะมุนสันติสัญญาห้ามคอดอาวุธกิมีบานใจมันเอาเมียนกาประ อภิวัตนึ่งผลัดปรมแจ้งเรศาตุกอาวุธกิมีดอกกระเตหายบารังหนึ่งอังเลสโซมอังอังมันเจ็ดจิตไหมถ้าประเทศกลางปีกรุบนุ่งประกันอย่างจบขจุนไกปรมเปลียงนี้หายโซมอังปีวันนี้เอาประจิจิตดอกเตยประกันยกจมโหดได้ขาดจมวยหนึ่งบารังหนึ่งอังเลสโซมันเจ็ดหาสันติสัญญาห้ามคอดอาวุธกิมีคือเจี๊ยสันติสัญญาดำเนียนได้อำนาจห้ามคอดกาผลัดการเรศาตุกาประประหนึ่งกากรมติดอาวุธกิมีดำเนียนสลับ สันติสัญญานี้เติร์กบันโจฮาเตเลคาโดยสมาชิกจำนวนมาร้อยเก้าสิบปีประเทศในไงที่ดับใบมักราชนะมวยปลอมประมวยเก้าสิบใบหนึ่งโจจิโทรมิเอ็นในไงที่มาเพ่ประมวลเมซาชนะมวยปลอมประมวยเจ็ดสิบปีดำเนินการบอสันติสัญญานี้เติร์กบันเกี่ยจับตุกท่าชีจุกใจระทมเทงมวยขนมวิไซรุมไซอาวุธดาวิโชเลโกลกาใบดอสำคัญคือห้ามควอดแตงสรงกาประประอาวุธกีมีบอมพลันแตงอ้ออาวุธดามิเอ็นหนึ่งตามดานพิธีตรวจการกรุบสันติสัญญาโดยสถาบันดอกไอเกรดมวยมินชมุท้าองค์การห้ามควอดอาวุ
ដែលមានទីស្នាក់ការនៅទីក្រុងឡាអេប្រទេសហូឡង់សេចក្តីអំពាវនាវរបស់បារាំងនិងអង់គ្លេសនេះធ្វើឡើងក្រោយពីប្រតិភូរបស់ស៊ីរីទើបតែនឹងបានថ្លែងនៅចំពោះមុខអង្គការហាមឃាត់អាវុធគីមីកាលពីថ្ងៃប្រហ័សថាការវាយប្រហារដោយអាវុធគីមីនៅដូម៉ាជាប់រដ្ឋធានីដាម៉ាស់របស់ស៊ីរីកាលពីថ្ងៃទី7មេសានោះគឺជាការរៀបឈុតឆាកតែប៉ុណ្ណោះការប្រើអាវុធគីមីនោះបានជំរុញឲ្យបារាំងអង់គ្លេសនិងសហរដ្ឋអាមេរិកបើកប្រតិបត្
ตรงตรีทมวิมันทรวบมีนวิประหะเลอระบบโลกบาชาอาลาซัดกับปิดไงตีดมวนเมซาชนำปีปอนดับรำใบยิ่งเงี่ยมาไปอาเซียนในบึงในทางตัดมัสลิมโลกประเทศในตะปดายฟิลิปปินส์ด้วยแก่เต้บ้านบัญชีปิกาห้ามเชื่อสถาโปมันเอาประวัติฟิลิปปินส์จนเติร์ทเวก้าในกรุงประเทศโกเวตติดเลย วิธีนักการจิตสถาปนิบันเทอร์ลังบรรทออปิเมียนวิธีนักการช่วยเชิดดาวซันกาประกาศในโลกด้วยแต่เตเป็นนิ้นักบังกออเมียนเพียบการตั้งกันแต่คลั่งระเวียงฟิลิปปินส์นังโกเวตในขนมสำนมเรื่องปลุกก่อบอร์ติสมศักดิ์กุยกุนเทระกรมหังระบบโลกประเทศในตะบดายฟิลิปปินส์ด้วยแต่เตประชังประเทศโกเวตบานคาดเมียนล้างบรรทออปิเมียนขี้ตะกั้มสำหรับสตรีเนี่ยบ่มราจุนเชิดฟิลิปปินส์มันเนี่ยในขนมกลัวซาโกเวตมวยนังเดลซาซาสตรีนุตะบ้านกิโรคือในขนมตู้ตะก่อสำหรับ
ខ្សែអាត់វីដេអូមួយដែលបង្ហាញពីបេសកកម្មរបស់ក្រុមមន្ត្រីការទូតហ្វីលីពីននៅកូវ៉ែតក្នុងការរៀបចំជំនះអ្នកបម្រើជនជាតិហ្វីលីពីនចេញពីក្រុមគ្រួសារកូវ៉ែតណាដែលបានវាយធ្វើបាបលើអ្នកបម្រើជនជាតិហ្វីលីពីនរបស់ខ្លួន ទីក្រុងម៉ានីលបានសម្ដែងការសុំទោសចំពោះការបែកធ្លាយខ្សែអាត់វីដេអូនោះតែអ្វីៗហាក់យឺតពេលក្នុងការអនុញ្ញាតឲ្យភាគីទាំងពីរអាចសម្រុះសម្រួលគ្នាឡើងវិញទីបំផុតនៅថ្ងៃអាទិត្យនេះលោកឌីតាទេបានប្រកាសនៅចំពោះមុខហ្វូងអ្នកកសែតក្នុងទីក្រុងដាវ៉ាវថាការហាមមិនអោយពលករហ្វីលីពីនចេញទៅធ្វើការនៅកូវ៉ែតលែងជាបន្តសន្ទាតឡើយតែជាអចិន្ត្រៃយ៍ចាប់ពីពេលនេះតទៅពិសេសចំពោះស្ត្រីបម្រើការតាមផ្ទះ គួរជំរាបជូនថាបច្ចុប្បន្នមានពលរដ្ឋហ្វីលីពីនប្រមាណជា26,000នាក់កំពុងធ្វើការនៅក្នុងប្រទេសកូវ៉ែតក្នុងនោះមាន76%ជាអ្នកបម្រើការតាមផ្ទះលោកឌីតាទេថែមទាំងបានចាត់ទុកស្ថានភាពនៅកូវ៉ែតថាជាស្ថានភាពអន្តរាយនិងបានអំពាវនាវដល់ពលករហ្វីលីពីនដែលកំពុងធ្វើការនៅកូវ៉ែតឲ្យត្រឡប់ចូលស្រុកវិញ យើងក្រមែនតែយើងនឹងអាចរស់បាននេះជាការថ្លែងរបស់លោកឌុយតាទេដោយបន្ថែមថាសេដ្ឋកិច្ចហ្វីលីពីនកំពុងមានសន្ទុះហើយហ្វីលីពីនកំពុងខ្វះកម្លាំងពលកម្មបច្ចុប្បន្នមានជនជាតិហ្វីលីពីនប្រមាណជា10លាននាក់កំពុងធ្វើការនៅបរទេសក្នុងនោះមានជាង2លាននាក់នៅក្នុងតំបន់ឈូងសមុទ្រប៉ាក់ តាមធនាគារកណ្ដាលហ្វីលីពីនប្រាក់បៀវត្សរបស់ពលករហ្វីលីពីននៅបរទេសជាប្រភពចំណូលយ៉ាងសំខាន់សម្រាប់ជួយទ្រទ្រង់សេដ្ឋកិច្ចនៅហ្វីលីពីនជាក់ស្ដែងក្នុងឆ្នាំ2017មានទឹកប្រាក់ជាង28,000ដុល្លារ នៅប្រទេសថៃកាលពីថ្ងៃម្សិលមិញមនុស្សប្រមាណ1,000នាក់បានប្រមូលផ្តុំគ្នាធ្វើបាតកម្មប្រឆាំងទៅនឹងការសាងសង់លំនៅឋានសម្រាប់មន្ត្រីរាជការលើដីព្រៃភ្នំដែលគេគោរពការពារនៅទីក្រុងឈៀងម៉ៃភាគខាងជើងប្រទេសថៃក្រុមបាតកោបាននិយាយថាឈៀងម៉ៃគឺជាទីប្រមូលផ្តុំដោយប្រាសាទដែលគេជឿជាក់ក្នុងព្រះពុទ្ធសាសនាថាជាកន្លែងគោរពសក្ការៈដែលគួរតែទទួលបានការអភិរក្សប៉ុន្តែមន្ត្រីរដ្ឋាភិបាលបានឆ្លើយតបការពារខ
ជាតិរដ្ឋាភិបាលគឺមិនបានប៉ះពាល់ដល់ដីរបស់ឧឈានជាតិដែលគ្របដណ្ដប់ដោយតំបន់ភ្នំដែលត្រូវអភិរក្សនោះទេ ជាបញ្ជាក់ព័ត៌មានអន្តរជាតិពីរឿងជនភៀសខ្លួនរ៉ូហីនយ៉ា បន្ទាប់ពីប្រទេសបង់ក្លាដេសគណៈប្រតិភូនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបន្តដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅក្នុងប្រទេសភូមាដំណើរទស្សនកិច្ចនៅបង់ក្លាដេសនិងភូមាបានធ្វើឡើងនៅក្នុងបរិបទនៃវិបត្តិរ៉ូហីនយ៉ាដែលជាជនជាតិភៀសទឹកកាន់សាសនាមូស្លីមរស់នៅក្នុងប្រទេសភូមាតែមានជនជាតិភៀសទឹកមួយនេះគឺជិត 70,000នាក់បានរត់ភៀសខ្លួនទៅជ្រកកោននៅក្នុងទឹកដីប្រទេសបង់ក្លាដេសដើម្បីគេចចេញពីការធ្វើទុកបុកម្នេញរបស់ទ័ពរដ្ឋាភិបាលភូមាអង្គការសហប្រជាជាតិបានចាត់ទុកទង្វើរបស់ទ័ពរដ្ឋាភិបាលភូមាថាជាការបោសសម្អាតជាតិពិធុតែសម្រាប់រដ្ឋាភិបាលក្រុងណៃពីដងវិញគឺតែងតែចេញមុខបដិសេធជានិច្ចសូមស្ដាប់គុយគុនធីរាជាថ្មីនៅក្នុងប្រទេសបង់ក្លាដេស គណៈប្រតិភូនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានមន្ត្រីទូតចំនួន26នាក់មកពី15ប្រទេសបានទៅទស្សនាជំរំដែលពលរដ្ឋរស់នៅកំពុងរស់នៅព្រមទាំងជួបសំណេះសំណាលជាមួយពួកគេជាច្រើននាក់
បន្ទាប់មកគណៈប្រតិភូក៏បានទទួលជួបដោយលោកស្រីនាយករដ្ឋមន្ត្រីបង់ក្លាដេសឆៃហាស៊ីណាចំណែកនៅក្នុងប្រទេសភូមាគណៈប្រតិភូចូលជួបសន្ទនាជាមួយលោកស្រីអ៊ុងសាន់ស៊ូជីដែលមានតួនាទីជាទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសបន្ទាប់មក គណៈប្រតិភូត្រូវបានរដ្ឋមន្ត្រីភូមិអនុញ្ញាតឲ្យជីវធម្មភិកិច្ចហោះឆ្វែលមើលស្ថានភាពក្នុងរដ្ឋាភិបាលឯកអគ្គរដ្ឋទូតនៃប្រទេសកូវ៉េតប្រចាំអង្គការសហប្រជាជាតិដែលស្ថិតក្នុងចំណោមប្រតិភូទាំង21នាក់បានថ្លែងថាបេសកកម្មរបស់ក្រុមប្រឹក្សាសន្តិសុខពេលនេះមិនមែនដើម្បីដាក់ការអៀនខ្មាសលើភូមិទេតែដើម្បីបង្ហាញពីឆន្ទៈចូលរួមដោះស្រាយវិបត្តិពិសេសជួយរៀបចំការវិលត្រឡប់ចូលភូមិវិញរបស់ពលរដ្ឋរ
ដែលមានទភូមិនិវត្តរបស់ពលរដ្ឋរូហិនយ៉ាពីបងក្លាដេសចូលភូមិវិញនៅមិនទាន់ពេញលេញឡើយទេលោកខេណេតរ៉ូតនាយកប្រតិបត្តិនៃអង្គការសិទ្ធិមនុស្សហ្យូមែនរៃវ៉ាច់បានយល់ឃើញថាក្រុមប្រឹក្សាសន្តិសុខត្រូវតែជំរុញរដ្ឋាភិបាលភូមិឲ្យទទួលស្គាល់ពីទង្វើឧក្រិដ្ឋរបស់ទ័ពភូមិលើពលរដ្ឋរូហិនយ៉ា តាមលោករតក្រុមប្រឹក្សាសន្តិសុខត្រូវទទួលស្គាល់ថាបុរាណរូហិនយ៉ានិងគ្មានអារម្មណ៍ទទួលបានសេចក្តីសុខទេដរាបណារដ្ឋាភិបាលភូមិមានបន្តបដិសេធពីបទអុក្រិដ្ឋរបស់ទ័ពភូមិមាននោះយូមិនរៃវ៉ាច់បានសម្គាល់ឃើញថាមកទល់ពេលនេះសកម្មភាពរបស់ក្រុមប្រឹក្សាសន្តិសុខហាក់មិនទាន់គ្រប់គ្រាន់ព្រោះនៅមិនទាន់មានសេចក្តីសម្រេចណាមួយសម្រាប់ពីបទរូហិនយ៉ានៅឡើយទេដោយបារម្ភខ្លាចចិនដែលជាសម្ព័ន្ធមិត្តរបស់ភូម
ក្រុមប្រឹក្សាសន្តិសុខតើចិនពិតជាប្រើសិទ្ធវេតូប្រឆាំងមែនឬអត់តាមលោករដ្ឋគឺកង្វះសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខនោះឯងដែលបានធ្វើឲ្យរដ្ឋាភិបាលភូមិមានកាន់តែឡើងចាំងហ៊ានប្រព្រឹត្តទង្វើឧក្រិដ្ឋដោយសេរីនិងគ្មានទោសពេលអ្វីទាំងអស់ លោកអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអរគុណចំពោះការតាមដានស្ដាប់របស់លោកស្រីនិងកញ្ញាហើយចាប់ពីវេលាម៉ោង8:30នាទីព្រឹកនេះតទៅនេះខ្ញុំនឹងវិលមកបន្តជម្រាបជូនកម្មវិធីព័ត៌មានខ្លីរយៈពេល១ម៉ោងម្ដងខ្ញុំសូមអរគុណដល់សិហាផងដែរដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនាពេ